ឡាយយកបាទនិយាយផងនិយាយបាទឡាយឡាយយកគេផងនិយាយបាទប្រិមិត្តនេះគឺជាមេកយបាទបាទមកគឺថាកឆោតទូសັບរបស់អ្នកកសែតែម្ដងបាទបាទមេកយចាប់ចោលចោលចាប់ចោលចាប់តោះមិនបាក់ចោលណាណាណាចោលណាអាខោចោលទូសັບគេបាទនេះមេកយបាទដែរបានកឆោតទូសັບរបស់អ្នកកសែតបាទមេកយប្រិចាប់បាទបាទផ្អើហើយបាទនេះផ្អើទៀតហើយបាទឡាយយកឡាយយកឡាយយកខាត់ខ້ອຍខាត់ខ້ອຍខាត់ខ້ອຍឡាយយកឡាយយកខាត់ខ້ອຍបាទនេះគឺមន្ត្រីដែលជួយឈាមរះបើកដៃឲ្យឈ្មោះទៅច្រិតលំចូលថោឡាយបាទបាទនេះគឺជាមេកយមួយដែលបើកដៃឲ្យឈ្មោះបាទអត់មានទេឡាយយកក្រុមតាគេឡាយយកឡាយយកឡាយតែម្ដងចោលជប់ចាប់មកក៏ជប់មេកើប្រជានេះកំពុងតែធ្វើសកម្មភាពកឆក់ទូសាប់អ្នកកសែតបាទអត់មានសូរអ្នកកសែតទេគឺមកកឆក់ទូសាប់តែម្ដងបាទនេះឲ្យជាមេកើបាទមើលបាទនេះគឺជាមេកើដែលឆក់ទូសាប់អ្នកកសែតប្រកបោកបោកទូសាប់អ្នកកសែតចោលបាទលោកកូនញ៉ាំមើលឲ្យទៅមើលកូនចៃរបស់លោកមើលចុះទៅមើលកូនចៃរបស់លោកកុំអត់ដល់ឡើងកត់ទុកបាទនេះឲ្យទៅមើលមេកើប្រជាលោកកូនញ៉ាំមើលចុះនេះលោកអាយទេដែលមកឆក់ទូសាន់ទៅខ្សែតបាទនេះមេកើបាទបាទបាទនេះឲ្យមេកើបាទមេកើមកស្រស់មេកើទៅជួយឈាមប្រជាពលរដ្ឋធ្វើបាទប្រជាពលរដ្ឋសម្រាប់ប្រជាពលរដ្ឋអត់មានទ្រព្យបណ្ឌិតឲ្យខុសច្បាប់ទេនេះឲ្យមេកើទៅមើលមេកើប្រជាឡាយបាទបាទខ្មែរគ្នាអត់ឲ្យកុំកំហកអញ្ចឹងវាមែនយើងឈប់ខ្លាន់ឈប់ខ្លាន់អត់ទេលោកជួយលោកជួយមិញលោកវិធានខ្ញុំកំពុងតែចោលចាយមើលជួយស្រួលតែគាត់នឹងមកជាព្រៃមកធម្មតាខ្ញុំកាន់តែបាទមើលចាស់ព្រៃបាត់បាទបាទនេះឲ្យមេកើរូបស្រស់ដែរកឆក់ទូសាប់ដែរខែមិញបាទបាត់សិនបាត់បាត់